ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមកធ្វើមីហិលជាដំបូងយើងដាំតែក្តៅយើងដាក់ផ្កាខាត់ណាខៀវបន្តមកទៀតខ្ញុំដាក់ស្ពៃក្តៅពណ៌ស្វាយលាយជាមួយនឹងស្ពៃបកគោតាមទឹកឲ្យពុះស្រស់មើលថាយើងបន្លែរបស់យើងទុនល្អហើយបន្តមកខ្ញុំដាក់មីតែម្ដងអូយខ្ញុំមើលវីដេអូនេះគឺខ្ញុំឃ្លានម្ដងទៀតស្រកទឹកមាត់បដៅពីបញ្ចូលសលេងបន្តមកទៀតខ្ញុំចាក់អំបិលគ្រឿងផ្សំដែលនៅក្នុងកញ្ចប់មីបងប្អូនមីនេះមីកូរ៉េយើងទិញយើងមើលកម្រិតប្រមាណតាមចំណង់ចំណូលចិត្តបងប្អូនយើងដាក់ឲ្យអស់សពមកបន្តមកទៀតយើងទុកមីនឹងមកពុះមើលទៅឲ្យសាច់មីយើងទុនមកចំណង់ចំណូលចិត្តបងប្អូនចង់ដាក់ប៉ុណ្ណាតាមចំណង់ចិត្តបងប្អូនតែខ្ញុំដាក់ឲ្យរៀងទុនបន្តិចអូបញ្ចូលសលេងនេះគឺឃ្លានម្ដងទៀតបដោយស្រក់ទឹកមាត់បន្តមកទៀតយើងដាក់គ្រឿងសមុទ្ររបស់យើងដែលបានទិញពីផ្សារមកនឹងលាយប្រហិតបន្តិចបន្តួចនឹងតាមចំណង់ចំណូលចិត្តបងប្អូនចង់ដាក់ប៉ុណ្ណាក៏ប៉ុណ្ណឹងទៅហើយទុករយៈពេល1នាទីទៀតអាចបរិភោគបានទេបងប្អូនអរគុណបងប្អូនសម្រាប់ការទស្សនាសូមបងប្អូនជួយចុច like page និង follow page នាងខ្ញុំផងបងប្អូនឃើញវីដេអូនេះហើយកុំភ្លេចទិញមីមកចម្អិនផងប៉ុន្តែក៏ប្រយ័ត្នសុខភាពខ្លួនឯងផងដែរ